អើជំរាបសួរមែនសួរស៊ីដេតឆ្លាតមែនតើឯងនេះកូនចៅខ្មែរយើងវាដូចជារស់រាយរាក់ទាក់នឹងស្វាគមន៍ញ៉ាំកាហ្វេនៅផ្កាព្រៃនៅក្រុងសៀមរាបអើទៅផ្លូវទៅកន្ទោណាបងណាស់ណាស់ណាស់ទៅឆ្ងាយបានណាស់ណាបាទទេសភាពស្អាតណាស់នេះហើយថ្ងៃនេះមានអីចែកចំណេញដល់បងប្អូនយើងមានប្រយោជន៍ទាំងអីទាំងមិនប្រយោជន៍ពីព្រោះមិញហ្នឹងស៊ីដេតឯងចែកចំណេញអំពីព្រំព្រំមកអព្រំព្រំមិននៀតហើយព្រំនៀតប៉ុន្តែមុនយើងនិយាយពីព្រំហ្នឹងខ្មែរថាព្រំក្បាលដីព្រំផ្ទះព្រំទៅហូលព្រំព្រំហ្នឹងគេឃើញពោជារោសអំហ្នឹងព្រំដីព្រំដែនអីណាទៅយល់ទេបើព្រំព្រះព្រំអីគេឃើញពោជារោហោជើងមោហ្នឹងគេប្រាប់ថាប្រសើរថ្លៃថ្លាយល់យល់អត់ដងដំពីព្រំមហាធរអញ្ចឹងណាជីវិតឯងល្អណាស់ដែលបាននិយាយអំពីប្រាសាទតព្រំពីសាកលវិទ្យាល័យប្រមែអន្តរជាតិដែលទៅជីវិតឯងនិយាយនឹងខ្ញុំយល់មែនតើពីព្រោះថាអវិជ្ជាឬស្ដាប់អីក៏មិនយល់ដែរអានឹងប្រមែអន្តរជាតិពីនិយាយអំពីសិលាចារឹកនៅប្រាសាទតព្រំនោះណាត្រូវហើយបើនិយាយរឿងប្រទេសជាតិដូចចម្រើនទៅបានគឺអត់តែទៅលើធនធានមនុស្សគឺតែដឹងសន្តានមនុស្សហើយបូករួមនឹងសិលធម៌ណាត្រូវត្រូវសិលធម៌ណាសិលធម៌បាទសិលធម៌នេះចាំបានប្រពុតរៀនយើងឲ្យដឹងពីជីវធម៌សិលធម៌នៃការរស់នៅណាយល់យល់យល់បាទបើមានតែនេះដឹងហើយស្វាសិលធម៌តែបាទគាត់កាលតែទៅទៅទឹមគ្នាដូចកង់ពីរអញ្ចឹងណាកង់ពីរឪពុកម្ដាយដូចពុទ្ធចក្រអាណាចក្រអញ្ចឹងណាណាឪពុកម្ដាយវាទៅទៅទឹមគ្នាអញ្ចឹងណាបាទបាទបាទត្រូវត្រូវទៅទៅទឹមគ្នាយើងបានទៅថាសម័យសង្គ្រាមសម័យអីណាបាទបាទពីដើមយើងមានសម្ដេចឃោសនន្ទណាយល់យល់យល់តែមានសង្គ្រាមណាអង្គទៅតំណងហើយឃោសនន្ទាឃោសនន្ទាកន្លែងវានឹងវីដេអូខ្សែសាច់រឿងខ្ញុំមើលទៅស្រក់ទឹកភ្នែកចាបាទធម្មជាត្រានដល់កិច្ចការមីងហ្មងត្រូវហើយត្រូវហើយបាត់ដងបទីមានជ័យអូនិយាយពីកំពង់ធំអីនឹងជាមរៀបនឹងទៅពីមីងព្រះអង្គធ្វើអញ្ចឹងដូចសម័យប្រពុតក៏ប្រពុតទៅទេសនានៅកន្លែងសង្គ្រាមដែរតាមសង្គ្រាមច្បាំងនោះគឺប្រពុតថាឲ្យដោះស្រាយដោយសន្តិបាទបាទបាទសន្តិវិធីយល់យល់យល់ឈប់ច្បាំងយល់យល់យល់ព្រោះច្បាំងហ្នឹងវាអត់ចប់អត់ហើយទេដូចជាទឹកដាក់គ្នាអញ្ចឹងវាស្លាប់ទាំងសងខាងអញ្ចឹងណាតាមពុតទៅវាមិនដែលយំដែលអីសង្គ្រាមនាំឲ្យឬក៏ច្បាំងគ្នានាំឲ្យយើងសោកស្ដាយគ្នាទេធម្មតាតែឈប់គ្នានិយាយគ្នាលែងស្ដាប់ហើយបាទអញ្ចឹងដូចមហាស្មគន្ធីនៅនេះគាត់ក៏ទៀនទីបាទបាទបាទទៀនទីឯករាជ្យពីចក្រភពអង់គ្លេសហ្នឹងបាទបាទបាទយើងដៃធោះអីបាទធោះអហិង្សាអហិង្សាណាខ្ញុំចេះអហិង្សាមហាស្មគន្ធីមិនយកតាមប្រពុតបាទបាទបាទហើយសពខ្មែរយើងមានសម្ដេចកូនសំណន្ទាហ្នឹងដែលទទួលស្គាល់ជាអន្តរជាតិណាមិនធម្មតាណាយល់យល់យល់ចឹងព្រះអង្គកន្លែងណាមានសង្គ្រាមកន្លែងណានេះព្រះអង្គទៅរងាប់គេហៅដោយសន្តិវិធីដែរបាទបាទចឹងណាបងបាទយល់យល់យល់ហើយខ្ញុំធ្លាប់ជួបដែលសម្ដេចកូនសំណន្ទាកូនសំណន្ទាផ្ទាល់ទៅពេលហ្នឹងព្រះអង្គឲ្យស្គាល់ក្រប3គ្រាប់ហើយព្រះអង្គឲ្យយើងអធិដ្ឋានក្នុងចិត្តណាឲ្យស្គាល់គ្រាប់3គ្រាប់ហ្នឹងមកថាម៉េចឲ្យ3គ្រាប់ឲ្យ3គ្រាប់រួចឲ្យយើងឲ្យមកគ្រាប់រួចឲ្យយើងឲ្យស្គាល់គ្រាប់3ណាយល់យល់យល់ឲ្យលោកឲ្យមក
តប្រ3គឺតំណាងឲ្យគេហៅត្រៃកោតធរណាព្រះពុទ្ធធម៌ប្រសងមែនទេត្រៃកោតត្រៃត្រៃកោតធរបាទត្រៃកោតធរហ្នឹងមានដូចលេខកោតធរហ្នឹងលេខត្រៃវា3បាទត្រៃវា3ហ្នឹងហើយត្រៃកោតធរហ្នឹងឯងតូត្រៃអង្គបដោតទៅលើគេហៅថាសច្ចៈយល់យល់យល់សច្ចៈតែតែតែអកុសលអកុសលសុគតអង្គសច្ចៈខន្តីអានឹងកតញ្ញូសច្ចៈសច្ចៈខន្តីខន្តីកតញ្ញូកតញ្ញូការដឹងគុណហ្នឹងហើយសច្ចៈហ្នឹងគឺពាក្យពិតពាក្យពិតនិយាយអីពិតនិយាយត្រង់ពាក្យពិតពាក្យទៀងពាក្យត្រង់ហ្នឹងបាទបាទណាបាទបាទបាទហើយខន្តីការអត់ធ្មត់បាទបាទបាទអត់ធ្មត់អ្វីអ្វីក៏ដោយការងារអីក៏ដោយទៀងទៀងការអត់ធ្មត់ពីធំយល់យល់យល់ហ្នឹងហើយហើយនឹងកតញ្ញូការការដឹងគុណបាទបាទអញ្ចឹងយល់យល់យល់គឺតបចឹងបានបបាយអារម្មណ៍មកដូចក្មេងក្មេងយើងមិនសូវជាស្ដាប់ធម៌មកដូចអាហ្នឹងនិយាយពីប្រសងយើងមានតែធម៌អហិង្សាទេតែដោះស្រាយបញ្ហាណាយល់យល់យល់តែដូចវីដេអូនោះមួយវីដេអូគេអប់រំមួយឆ្កែនោះវាជាប់កឆ្កែជាប់កវាជាប់កនឹងអាឈើចាពីមណាចាពីមឈើវាប្រឹកហូរមែនប្រឹកបាទបាទបាទរកកម្លាំងបាយយល់យល់យល់តែបានរួចទេទៅពេលដែលវាឈប់រើមកវាប្រទៀតកមកចេញហើយអានឹងព្រមដូចជាធ្វើអហង្សាតើបើយើងប្រើហង្សាដោះប្រែអត់ចេញទេយើងពុំតែឆ្លុះគ្នានិយាយអីក៏ស្រាប់អត់បានវាដូចស្រាំតិចបិចប្រព្រោះមកនៅពេលយើងសម្រួលអារម្មណ៍មកចិត្តតិចតិចតិចមកគូក្បាលយើងតិចណាតែពេលដែលឆ្កែជាប់កោនោះវាពណ៌ក្តៅក្តៅខួរវាណាហ្នឹងហើយមិនចឹងអញ្ចឹងបានតែមនុស្សយើងពេលដែលខឹងហើយគេហៅនិយាយឲ្យត្រូវមនុស្សនិយាយទៅទីកន្លែងនិយាយទៅពេលហើយពេលណាដែលកពួរខឹងយកទៅផ្សាយសាសនាយកទៅផ្សាយមេត្តាធម៌អីខឹងដែលខឹងផុសផុសផុសខាតហ្នឹងយល់យល់យល់វាដែរចំណេញទេពេលគេថាមនុស្សដែលខឹងគឺដូចជាមនុស្សដែរឈួតក្នុងរយៈពេលខ្លីហ្នឹងហ្នឹងតាមានបាក់សតិហ្នឹងអញ្ចឹងមានតែពេលវេលាទេជីវិតមានពេលវេលាទេតែជួយឲ្យមនុស្សយើងគិតពីខុសត្រូវពិចារណាដល់ពេលវាកន្លងផុតទៅអ្វីអ្វីក៏វាផុតអស់ដែរបាទបាទអញ្ចឹងបានថាយើងហងហៃពីពីដៃមានប្រសាទចឹងណាបាទហើយដូចជំនាន់កម្លាំងតង់គឺសម្ដេចហ៊ុនតាយល់យល់យល់ហងទៅទេសនាដោះស្រាយបញ្ហាដោយអហិង្សាដែរយល់យល់យល់ព្រោះពួកអីទៀតសាសនាព្រះមហាក្សត្រដល់ដល់ទៅទឹមគ្នាទៀតទៀតហើយនឹងសាសនាវាដូចជាកង់ពីរយើងវាវល់ណាយល់យល់យល់ហើយយើងហៅទៀតថាពុទ្ធចៈអាណាចក្រយល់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 ចក្រ2ហ្នឹងកង់2ហ្នឹងត្រូវវិលទៅគ្នាអពុកមកដែរនោះដែរទៅគ្នាកន្លែងណាមានបញ្ហាជាតិមកបាទយើងអត់ដោះស្រាយនឹងសង្សារច្បាំងគ្នាទេបាទបាទហ្នឹងគឺគឺនៅមុនប្រសងទៅយល់យល់យល់ត្រឹមទៅទៅដើម្បីទេសនាអប់រំឲ្យដោះស្រាយដោយសន្តិវិធីសន្តិហវិធីសន្តិវិធីសន្តិវិធីនេះយើងហៅថាសង្កហធរណាសង្កហធរសង្គ្រោះដោយធរអញ្ចឹងបានថាឥឡូវយើងនិយាយមកព្រឹត្តិការណ៍ពិតពិតតែកំពុងបកកើតដែរបាទខេត្តរតនគិរីមណ្ឌលគិរីគេចេះស្ទឹងត្រែងដែររដ្ឋាភិបាលហ្នឹងដែលបានគេថាដាក់គម្រោង CLV អញ្ចឹងខេត្ត4ហ្នឹងណាបាទ4ខេត្តហ្នឹងឡើងក៏4ខេត្តកិច្ចសហប្រតិបត្តិការរួមគ្នាបាទរួមគ្នាប៉ុន្តែមួយគំនិតរបស់ខ្ញុំមកស៊ីដែរគឺថារដ្ឋាភិបាលធ្វើត្រឹមត្រូវមិនត្រឹមត្រូវ50 50ត្រឹមត្រូវត្រឹមត្រូវខ្ញុំគិតទេណាទី1បើមិនបង្កើតកិច្ចព្រមព្រៀងសហការគ្នា3តំបន់3ប្រទេសកម្ពុជាវៀតណាមឡាវទី1មិនមានអីឆ្លងកាត់ចរាចរណ៍ឆ្នាំមានគឺមានសហហើយណាស់ទី1ណាទី2
ទី2ស្អីគឺទី2ចោលផ្លន់បាទហើយហើយបង្កើតចលនាបាក់បើយល់ក៏ចលនាអីមួយក្រុមអបកុមអបកុមមួយបាទអញ្ចឹងពីព្រោះវាតំបន់ព្រៃបាទតំបន់រតនគិរីមណ្ឌលគិរីកិច្ចស្ទឹងត្រែងវាសម្បូរទៅដល់ចលងភ្នំដែលភ្នំប៉ុន្តែពុទ្ធសាសនាបាទបាទបាទប្រសងដែរដោះស្រាយបញ្ហាដល់នេះវណ្ណៈទៅចាំនេះវណ្ណៈបាសីបានទៅដល់ទឹកខេត្តនេះខ្ញុំលើកកំពុងទៅសុខចិត្តនេះខ្ញុំខ្ញុំលើកពីស្ម័គ្រចន្ទីខ្ញុំលើកពីគូសណ្ណដាគូសណ្ណដាលើកពីជូណាតាសង្គ្រាមជូណាសម្ដេចសង្គ្រាមហូតាហ្នឹងគឺបុរាណបុរាណមកដល់ដល់បច្ចុប្បន្នរដ្ឋាភិបាលគោបញ្ជូនប្រសងទៅខេត្ត4ហ្នឹងដែរហ្នឹងហ្នឹងកាន់មលីហ្នឹងបាទបាទអានេះលក្ខណៈដូចគ្នាដូចគ្នាអញ្ចឹងមានតែពុទ្ធសាសនាទេជាធម៌អហិង្សាអើយើងសន្តិវិធីអហិង្សាហ្នឹងទៅទៅត្រាយព្រោះយើងសុខសន្តិភាពបានប្រពន្ធនឹងចាំបាច់តបតកម្មគ្នាប្រព្រឹត្តប្រុសអញ្ចឹងបៃអូសៀតបតកម្មហ្មងនេះទៅសន្តិសុខសង្គមអញ្ចឹងទៅប៉ះពាល់យើងខែទីរៀបបាទបាទបាទមិនប្រើផ្អែកលើវិស័យទេសចរបាទបាទត្រូវត្រូវត្រូវកាលណាយើងមានអសន្តិសុខក្នុងសង្គមវាខ្លះក៏បុកភីងហើយក៏ផិនសែលអស់ឥឡូវតើហើយជាថ្ងៃសៅរ៍ថ្ងៃអាទិត្យនេះគេទៅលេងដល់គិរីរតនគិរីទៅចេញហើយរដ្ឋាភិបាលចេញចេញឲ្យចេញឡានឲ្យចេញបាយឲ្យទៀតណាយេសិនជាអាចទេបាទបាទទីមរៀបយើងមិនមែនត្រូវការដល់ភៀវអន្តរជាតិទេបាទបាទបាទត្រូវភៀវជាតិក៏យើងត្រូវការដែរបាទបាទបាទសំណពោរដ្ឋាភិបាលបើមិនគេអាចអឺត្រូវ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 សាយអាទិត្យអីណាបាទបាទបាទជាជនយើង24ខេត្តក្រុងហ្នឹងអាចមកលេងគោវត្តផងបាទបាទជាផ្សេងខ្ញុំពេញញ៉ាប់ខ្ញុំពេញបកែរុស្ស៊ីហ្នឹងហើយបើបើថាសពុកតាមមានមែនតែនមកហើយគេវិលឡានមកសិប20សំណពោបាទសំណពោសិនគេអាចរដ្ឋាភិបាលបាទអីខបដីបាទម្ល៉េះសម្ដេចតេជោវាហើយរៀបចំនឹងខេត្ត4ហ្នឹងទៅបាទព្រីវិជ្ជាជនយើងមកលេងសៀមរាបច្រើនកុំអោតែរឿងឯកាលឡើងបញ្ជូនទៅទៅក្នុងសៀមរាបនេះដល់បាយអត់ខ្ញុំមិនដឹងយាយលេងឯងលោកអ្នកកុំច្រឡំថាខ្ញុំកាន់ជើងអីណាគ្រប់ត្រួតប៉ាណាប៉ាណាទេខ្ញុំខ្ញុំនេះគឺជាខ្មែរឈាមខ្មែរខ្ញុំមិនចង់ឲ្យណាជើងអីអីវិជ្ជាជនមិនទុកចិត្តរដ្ឋាភិបាលប្រវត្តិវិញ្ញាណចត់ហ្នឹងវាយូរលងណាស់ហើយតែបាទបាទរដ្ឋាភិបាលឯងមិនទុកចិត្តវិជ្ជាយើងណែការបែកបាក់ហ្នឹងហើយបានទៅត្រូវឆ្លៀនទៀនបានបាទបាទត្រូវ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 កតិលោកហ្នឹងយល់យល់យល់កតិលោកដូចជារឿងមន់ត្រកមន់ព្រៃមន់សុកមន់ព្រៃព្រៃហ្នឹងមន់ដូចគ្នាណាបាទបាទប្រាប់មួយនៅស្រុកមួយនៅព្រៃបាទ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 ហ្នឹងគេប្រៀបដូចជាខ្មែរយើងអញ្ចឹងណាណាកាន់តិចកូនចាន់ចូលក្នុងនេះទៀតអត់អីទេមន់ត្រកមន់ព្រៃហ្នឹងណាបាទបាទបាទមន់ដូចគ្នាទេយល់យល់តែវាប្រកាន់គ្នាអាមួយនៅក្នុងព្រៃអាមួយក្នុងស្រុកតែមន់ដូចគ្នាមន់ដូចគ្នាហើយវាជុលគ្នាទៅខុសកន្លែងវាជុលគ្នាណាយល់យល់វាខុសកន្លែងវាជុលគ្នាជុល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 ទៅតែអាជ្រុងវាចាំតលងមើលយល់យល់ជិះមើលតែអា2នាក់នេះអស់កន្លាំងណាអញស៊ីទាំង2ទីទាំង2ស៊ីទាំង2យើងវាអត់ខុសទៅយើងបច្ចុប្បន្ននេះយើងខ្មែរតែមួយទេប្រទេសជិតខាងទៅចាំមើលយើងយើងខ្មែរតែមួយទេតែបើបើសិនតែយើងមិនគិតទេអានឹងរឿងអស់លោកអ្នកទៅនេះរឿងក្បៃស្រុកក្បៃព្រៃបាទត្រូវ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 តេកលោកណាបាទយល់យល់ក្បៃព្រៃតេកលោកគឺតេកលោកយល់យល់យល់ឲ្យយើងថ្ងៃនេះខ្ញុំចេះបានមន់មួយទៀតអាចជិះរុងកពមើលចេះបានមួយទៀតអាក្បៃនឹងដូចគ្នាដែរអាក្បៃនឹងក៏ដូចគ្នាដែរអើត្រូវត្រូវក្បៃស្រុកក្បៃព្រៃណាវាប្រកាន់ណាវាប្រកាន់ទីមកជាងខ្លួនណាហ្នឹងហើយវាប្រកាន់ទីអានេះថាអញខ្លាំងអានេះថាអញខ្លាំងកាន់ទីណាណាវត្តគ្នាជុលគ្នាយល់វាជុលគ្នាខ្លាហ្នឹងវាចាំមើលណាត្រូវត្រូវហើយតា
ហឡាំងរៀងខ្លួនដាក់ដៃអញខ្ញុំវាត្រូវត្រូវយល់យល់យល់អញ្ចឹងបានតែមនុស្សយើងវាពេលខ្លះសុំទៅជាស្័យអំជាងសាក់ទៀតអំជាងសាក់ទៀតតែសាក់ទៅឲ្យឆ្កែឲ្យទៅឃើញទៀតខំទេបងទៀតយើងគិតមើលតាំងពីសម័យប្រពន្ធអាចេងបានទី7បាទបាទបាទគឺព្រះអង្គមិនរួមយល់យល់យល់ទាំងនយោបាយទាំងសាសនាបាទបាទព្រោះរឿងដែលបែកបាក់ហ្នឹងគឺរឿងប្រកាន់នយោបាយយល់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 ទី2ប្រកាន់សាសនាទីនេះធំមកប្រកាន់សាសនាប្រកាន់នយោបាយបាក់ឯងបាក់អញ្ចឹងណាអូនជំនុំ2មកអូនប៉ុន្តែខ្មែរជំនុំ2ខ្មែរដូចគ្នាទេបាទបាទអញ្ចឹងសម័យទីមិនទី7ព្រះអង្គរួមរួមបាទបាទមិនសាសនាពុទ្ធព្រមាញ់មិនធ្វើសមារណកម្មឲ្យមានណាគ្រប់ណាក៏បានជឿអីសាសនាអីទៅជឿតើគ្រប់អីគ្រប់ទៅអានឹងលទ្ធិទាំងនេះទឹកតាមជឿជំនឿលទ្ធិនេះគឺជាគេហៅកុំគេហៅថាគំនិតគំនិតលទ្ធិនេះគឺបានថាគំនិតឬក៏គោលនយោបាយបាទគ្រប់បាយរបស់អង្គគឺគ្រប់រួមជល់ជល់ជល់គ្រប់រួមទាំងសាសនាគ្រប់រួមទាំងនយោបាយដូចសមណរដ្ឋអីជល់ជល់ជល់គ្រប់រួមបានទាំងអស់អញ្ចឹងបានអាណាចក្រខ្មែររីឈូស្គីតែឃើញហ្នឹងពីមេរៀនណាបាទបាទបាទពីអត់ពីបាទជ័យមន្ទី7ទៅបាត់ចូលបាទជ័យមន្ទី8ឃើញអឺពូបាទជ័យមន្ទី7ព្រះស្ដីព្រះអង្គព្រះអង្គយកធម្មាថាដាក់ចានមកកូនដាក់ចានមកធម្មាថាបតៃបកចឹងដាក់ចានយកធួយធំបាទបាទបាទហើយព្រះអង្គដាក់ល្អីក៏បានទេកូនដាក់ល្អីក៏បានណាព្រះស្ដីមួយដែលល្អមែនតើណានៅកលាចរិតណាណាយកយកយកព្រះស្ដីព្រះអង្គហ្នឹងគឺព្រះអង្គមិនយើងយោរីជាធំយោរីមានរត់ຕົករបស់រៀបបាទគឺជាຕົកតរខ្លួនរបស់ព្រះអង្គបាទហ្នឹងហើយកំពីការណ្ដាយូហានបាទរបស់រៀបជាຕົករបស់ព្រះអង្គចឹងបើរៀបមានຕົកជំងឺអាហ្នឹងជំងឺរបស់រៀបគឺជាជំងឺរបស់ព្រះអង្គផ្ទាល់នៅណាត្រូវតែនឹងប្រសាទជុំធម្មតានៃណាបាទហ្នឹងហើយនៃមែនតើត្រឹមត្រូវអឺជីដេតអាយនិយាយពីប្របាទជ័យវរមៈទី7ហ្នឹងត្រូវហើយមើលរូបគាត់នៅណាមើលគាត់ឲ្យហើយអស់លោកអ្នកដែលគេគ្រប់បងប្អូនឯងបងប្អូនសួរសំណួរខ្ញុំដាក់ដៃហ៎ដាក់ដៃហ៎បាទឯងអ្នកខ្លះសួរនិភាក៏សួរដែរបាទបាទថាចុះហេតុអីបានអាណាចក្រខ្មែរលាក់ចុកបៃបាក់បាទយល់យល់មកពីអាបៃបាក់សាមគ្គីហ្នឹងឯងទៅដៅអំណាចជំនួសបាទស្ទើរមកជ័យមិនទី8ឡើងមកមិនព្រះអង្គចាប់ដើមថាទៅសាសនា2នោះធ្វើមិនអាចមានតែមួយយល់ជាប្រូបរួមគ្នាតែມັນទី8ណាបាទបាទថាអត់យកប្រពុតទេយកចម្រាញ់យកតែព្រំមាញ់យកអេសូបាទព្រះយកអេសូយកអេសូហើយព្រះអង្គជឿនឹងហើយត្រូវឲ្យវិជារះនោះជឿតាមព្រះអង្គដែរបាទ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 ពីតាមព្រះអង្គថាអានោះពេលនោះបែកបាក់ទៅក្នុងចាប់តាមបះបោហើយយល់យល់ទៅវិញសាសនា2ហ្នឹងបាទបាទប្រពុតនឹងព្រំមាញ់នេះឆ្លាញ់ប្រពុតប្រឆាំងមួយព្រំមាញ់ឆ្លាញ់ព្រំមាញ់ប្រឆាំងក៏មួយប្រពុតទៅអាហ្នឹងបែកបាក់សាសនាបាត់បាទបាទបាទសាសនា2ហ្នឹងតែពីឃើញខ្ទេចតាមប្រសាទហ្នឹងម៉ត់អស់ម៉ត់អស់បែកដាក់ចោលបែកចោលដូចទីក្តីប្រមាណអង្គអឺយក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 ទៅកប់ចោលហើយទីចែកចាំប្រទេសទូចណាមិនក៏ដុតកោវត្តបានពីវងកោវត្តគឺជាមហាអំណាចទៅហៅមហាចក្រភពខ្មែរមហាអំណាចខ្មែរណាធំមែនទេមិនក៏ចាំចូលដុតកោបានចាំឲ្យសារបាយបាក់ទេបាយបាក់នឹងហើយគេមិនណែចាំប្រទេសទូចមួយសោះវិញម្ដងអង្គរនេះខ្មែរត្រឡប់ខ្មែរខ្លួនឯងបាច់ត្រីគូវិនិតទឹកហ្នឹងណ៎ត្រីត្រីត្រីបាច់ជ្រៃរៀចណ៎ត្រាច់ជ្រៃរៀនហ្នឹងហើយដូចជារឿងកូនណាជាមិនទីបល់ព្រះអង្គយកធម្មាបកតៃដើរតាមផ្លូវពុទ្ធសាសនាណាបាទបាទបាទគឺស្ដីប្រពុតមួយដែលព្រះអង្គសំដែងចំពោះពិភពផងណាបាទបាទបាទក្នុងបាទិមកណាបាទបាទព្រះ
អង្គដែរថាសង្ឃស័កសាមគ្គីសាមគ្គីហ្នឹងតបោសខោកិរិយារូបរូបសាមគ្គីគ្នានាំមកនៅសេចក្តីសុខដល់ណាយ៉ាងណាយល់យល់យល់សង្ឃស័កសាមគ្គីសាមគ្គីហ្នឹងតបោសខោកិរិយាព្រមព្រៀងគ្នាសាមគ្គីគ្នានាំមកនៅសេចក្តីសុខដល់បងសំដែងតែយើងអត់យល់តាមយល់យល់យល់ទាំងតែបីបាក់សាមគ្គីឲ្យរត់ទុកណាឃើញយល់យល់យល់យ៉ាងណាចង់សូមឲ្យក្មេងក្មេងយុវជនទាំងអស់គ្នាគុំកជ្រុកខាងពេកអាខាងក្រៅហ្នឹងវាមិនល្អដូចជាយើងនៅក្នុងប្រទេសទេខ្ញុំនិយាយតើអាខាងក្រៅដូចមន់ព្រៃបាទបាទបាទហើយយើងនេះមន់ស្រុកមន់ស្រុកតែខ្មែរតែមន់តែមួយខ្មែរតែមួយខ្មែរតែយើងជួបគ្នាខ្មែរនៅកាណាដាខ្មែរនៅបារាំងខ្មែរនៅទីណាក៏ដោយយើងខ្មែរតែមួយបាទអញ្ជួលគ្នាទៅអីយល់យល់យល់អញ្ជួលហ្នឹងអាអ្នកទឹកខាងវាដេកមើលយល់យល់យល់ដេកមើលអាកញ្ជ្រោងអាខ្លាអាកញ្ជ្រោងវាចាំមើលតែឲ្យតែទុនដៃទុនជើងអញនៅហើយហើយយើងគិតមើលឆ្នាំ1860ស្អាតក្តៅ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 